ព្រះអង្គម្ចាស់អាចនាំគ្រួសារសុនអ៊ូទៅជាមួយទេជីវភាពដែលខ្ញុំម្ចាស់ប្រាថ្នាគឺធ្វើស្រែចម្ការអូមិនបានទេមិនបានទេព្រះម្ចាស់ហេតុអីទៅនគរអ៊ូត្រូវការសុនអ៊ូជួយលើកជ្រុងនៅពេលដែលខ្ញុំទៅបាត់អ្នកប្រគួងប្រកាសជាឡើងក្រុងរាជាមហាក្សត្រពិតមែនថាខ្ញុំខឹងគេខ្ញុំស្អប់គេប៉ុន្តែខ្ញុំត្រូវតែគិតគូរដល់អនាគតរបស់នគរអ៊ូខ្ញុំមិនបន្ទុកគេទេប្រជារាស្ត្រនគរអ៊ូមិនអាចគ្មានស្ដេចឡើយបើមិនចឹងទេប្រកាសជាត្រូវនគរផ្សេងមួយជាងទៀតសុនអ៊ូប្រើក្បួនសឹករបស់លោកអាចជួយដល់អ្នកប្រគួងចាត់ការរឿងកងទ័ពមានតែចាត់ចែងរៀបចំកងទ័ពបានល្អប្រសើរទេទើបនគរអ៊ូយើងមានថ្ងៃបានសុខសាន្តរីឯប្រជារាស្ត្រនគរអ៊ូមិនធ្លាក់ចូលទៅក្នុងសង្គ្រាមនេះរៀបប្រត់ប្រាស់គ្នាប៉ុន្តែព្រះម្ចាស់អ្នកប្រគួងអាចយល់ពីក្បួនសឹករបស់ទុំគុំទេបើត្រង់យល់គឺជាការល្អបើត្រង់មិនយល់ទេលោកត្រូវតែបញ្យល់ឲ្យគេយល់លោកមានវិធីអាចជួយដល់នគរអ៊ូឲ្យបានសុខសាន្តលោកត្រូវតែជួយជ្រោមជ្រែងអ្នកប្រគួងបើលោកជួយជ្រោមជ្រែងអ្នកប្រគួងដូចជាបានជួយជ្រោមជ្រែងនគរអ៊ូនិងជួយដល់ប្រជារាស្ត្រនគរអ៊ូដែរព្រះម្ចាស់ប៉ុន្តែទុំគុំធ្លាក់ខ្លួនយ៉ាងនេះធ្វើយ៉ាងម៉េចអាចជួយដល់ត្រង់បានទៅប្រើប្រាស់ក្បួនសឹករបស់លោកទៅហើយកាលពីមុនយើងគួរតែណែនាំលោកឲ្យត្រង់ក៏ប៉ុន្តែអ្នកប្រគួងគឺជាមនុស្សដែលមានការសង្ស័យច្រើនបើសិនជាយើងណែនាំទ្រង់អាចទុកថាលោកគឺជារនុកក្នុងដែលយើងបង្កប់នៅក្បែរខ្លួនទ្រង់នឹងធ្វើឲ្យមានផលអាក្រក់ចំពោះលោកតាមមើលទៅលោកគួរតែរកពេលដល់ខ្លួនឯងទៅល្អលោកម្ចាស់មកឆាប់រៀបចំអីវ៉ាន់តាមព្រះអង្គម្ចាស់ទៅធ្វើស្រែវិញលោកស្រីមិនអាចទេលោកស្រីគុំផ្ទះសាក៏លេចមើលស្ដេចតែនៅក្នុងលោករកបាយកលប្រខំគ្នាលោកអាចឆ្លៀតពេលនេះបញ្ចេញសមត្ថភាពរបស់ខ្លួនប្រើប្រាស់ក្បួនសឹករបស់លោកធ្វើឲ្យសុខសាន្តទូទាំងនគរក្បួនសឹកងាយស្រួលសរសេរនៅលើបន្ទះឫស្សីតែនៅក្នុងសមរភូមិមិនមែនជាការងាយទេសុនអ៊ូបានសរសេរក្បួនសឹកក៏ប៉ុណ្ណឹងក៏ប៉ុន្តែទូមគុំមិនអាចចិត្តប្រាវីកាប់សំណាប់នោះនៅក្នុងសមរភូមិទេរឿងនេះយើងក៏ដឹងដែរហើយនេះក៏ជាចំណុចដែលយើងពេញចិត្តលោកសុនអ៊ូកងទ័ពគឺជារឿងសំខាន់នៃនគរទីតាំងស្លាប់រូបផ្លូវគង់វង្សអន្តរាយមិនអាចប្រហែលបានឡើយលោកដឹងថាអ្នកណានិយាយទេព្រះម្ចាស់នោះគឺជាឃ្លាទី1នៃការចាប់ផ្ដើមក្បួនសឹករបស់ទូមង្គមប្រជារាស្ត្រនគរអ៊ូគឺត្រូវសង្ឃឹមលើលោកនាំពួកគេចេញពីភ្លើងសង្គ្រាមក្នុងនាមយើងជាព្រះបេតុលានគរអ៊ូសូមលោកទទួលការថ្វាយបង្គំពីយើងព្រះម្ចាស់មិនបានទេព្រះម្ចាស់ព្រះម្ចាស់ព្រះម្ចាស់ទូមង្គមមិនអាចទទួលការថ្វាយបង្គំនេះបានទេយ៉ាលីពួកព្រះអង្គម្ចាស់ជិតមកដល់ហើយបងនៅបាត់សាធ្វើស្អីទៀតលោកគ្រូខ្ញុំបាត់យ៉ាវលីសូមគោរពលោកគ្រូយ៉ាវលីព្រះអង្គម្ចាស់បានប្រាប់យ៉ាវលីឲ្យដើរតាមលោកគ្រូស្បោះត្រង់គ្នា72យ៉ាវលីមានអីលោកគ្រូអាចយកតាមប្រាថ្នាព្រះម្ចាស់ប្រាប់ថាយ៉ាវលីប្រកាន់សច្ចធម៌ជាមនុស្សដែលគួររាប់អានយ៉ាវលីឯងក៏ទទួលការថ្វាយបង្គំពីយើងដែរ
ព្រះជន្មយឺនយូរ 515 ឆ្នាំមុនគ្រិស្តសករាជអ្នកប្រគំបានឡើងគ្រងរាជ្យនៅក្នុងប្រវត្តិសាស្ត្រហៅថាអ៊ូហាលី